នារសៀលថ្ងៃទី6ខែមករាឆ្នាំ2020ក្រុមហ៊ុនតាំងសារ៉េតបានធ្វើពិធីបើកការដ្ឋានសាងសង់ផ្លូវក្រាស់គ្រក្រហមមួយខ្សែដែលជាជំនួយរបស់អង្គការបច្ចេកទេសកសិកម្មថ្មីដែលធន់ទៅនឹងការប្រែប្រួលអាកាសធាតុហៅថាអាស្ពីស្ថិតនៅភូមិគៀននិងភូមិទួលគូឃុំកោះជុំស្រុកកណ្ដៀងខេត្តពោធិ៍សាត់ក្រុមវត្តមានលោកខូរីដាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាប្រធានគ្រប់គ្រងបច្ចេកទេសកសិកម្មថ្មីដែលធន់ទៅនឹងការប្រែប្រួលអាកាសធាតុដោយមានការចូលរួមពីលោកមេភូមិមេឃុំអាជ្ញាធរមូលដ្ឋានអ្នកបច្ចេកទេសនិងបងប្អូនប្រជាពលរដ្ឋជាច្រើនអ្នកទៀតលោកស្មាន់វ៉ានីមិតទីប្រឹក្សាជំនួយបច្ចេកទេសបានថ្លែងថាគម្រោងផ្លូវក្រាស់គ្រោះក្រហមមួយខ្សែនេះប្រវែង4000ម៉ែត្រហើយក្រុមហ៊ុនបានចុះសិក្សាកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019និងដេញថ្លៃបាននៅថ្ងៃទី19ខែធ្នូឆ្នាំ2019លោកបានថ្លែងទៀតថាក្រុមហ៊ុនតាំងសារ៉េតបានចុះកិច្ចសន្យានៅថ្ងៃទី25ខែធ្នូឆ្នាំ2019ហើយផ្លូវមួយខ្សែនេះចំណាយថវិកាអស់ចំនួន156លានរៀលនិងទុនចូលរួមរបស់មូលដ្ឋាន300ពាន់រៀលលោកបានបន្តទៀតថាគម្រោងផ្លូវក្រាស់គ្រោះក្រហមមួយខ្សែនេះចាប់ផ្ដើមអនុវត្តនៅថ្ងៃទី9ខែមករាឆ្នាំ2020និងបញ្ចប់នៅថ្ងៃទី5ខែមិថុនាឆ្នាំ2020ដូចនេះប្រជាពលរដ្ឋបានផលពីគម្រោងសរុបមានចំនួន432គ្រួសារក្នុងឱកាសនោះដែរលោកខូរីដាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាប្រធានគ្រប់គ្រងកម្មវិធីបច្ចេកទេសកសិកម្មថ្មីដែលធន់ទៅនឹងការប្រែប្រួលអាកាសធាតុបានថ្លែងថាបងប្អូនប្រជាពលរដ្ឋត្រូវតែអគុណសន្តិភាពសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងធ្វើអ្វីមួយកុំភ្លេចខ្លួនកុំស្ដាប់នូវការឃោសនាញញងដែលមិនផ្ដល់ភាពសុខសាន្តដល់ប្រជាពលរដ្ឋយើងត្រូវគាំទ្រគោលនយោបាយដែលបម្រើផលប្រយោជន៍ប្រជាជននិងមិនគាំទ្រគោលនយោបាយណាដែលបម្រើតែផលប្រយោជន៍របស់ខ្លួនពីព្រោះប្រទេសជាតិយើងមានសុខសន្តិភាពពេញលេញមកដល់សប្តាហ៍នេះក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកសំណុំពរដល់ក្រុមហ៊ុនតាំងសារ៉េតអ្នកមកការផ្លូវដែលកំពុងធ្វើផ្លូវមេតាបាញ់ទឹកផងដើម្បីកុំឲ្យមានដីហុយប៉ះពាល់ទៅលើសុខភាពបងប្អូនប្រជាពលរដ្ឋយើងជាពិសេសសូមឲ្យអាជ្ញាធរមូលដ្ឋានត្រូវត្រួតពិនិត្យមើលការបើកបររថយន្តគ្រប់ប្រភេទនៅលើផ្លូវនេះពីព្រោះផ្លូវនេះសម្រាប់តែរថយន្តធុនតូចប៉ុណ្ណោះតែបើឃើញមានរថយន្តធំៗបើកបរលើផ្លូវនេះត្រូវតែមានការហាមឃាត់ជាបន្ទាន់ជាចុងក្រោយលោកសូមឲ្យក្រុមហ៊ុននិងក្រុមបច្ចេកទេសត្រូវយកចិត្តទុកដាក់ខ្ពស់ពិនិត្យការសាងសង់ផ្លូវនេះទៅតាមស្តង់ដារបច្ចេកទេសនិងធានាបាននូវគុណភាពល្អ